្នាទៀតអីមុខមុតបែបហ្នឹងទៅដល់ទីច្បាស់ច្បងប្រាស់ស្ដីមិនទៅជាខានទេតែដឹងនឹងស្រាប់ហើយពួកវាជាមនុស្សពីលឆ្លើយតែបងហើយបងក៏មិនចង់មានរឿងដល់ប៉ាពិបាកចិត្តដែរប៉ាអាចជិះបានបងជិះទៅព្រោះអីអំប្រុសចាស់ហើយក៏បើគាត់ពិបាកចិត្តឯសាបងអីបងដឹងហើយចុះណៃកាន់តែគេមិនដៃហ្នឹងអោនឹងជាកដោបន្តិចបន្តួចខ្ញុំតែងជូនតារបស់ខ្ញុំថ្ងៃទិវាឪពុកច្បងបានអីជូនគាត់ខ្ញុំជឿថាទោះបីជាកដោបន្តិចបន្តួចក៏ដោយតែបងជូនគាត់គាត់ច្បាស់ជាសុខចិត្តជាងខានអញ្ចឹងដល់ទីហើយខ្ញុំលាបងសិនណាបាយឯមិនបែកជាប់បែបនេះអូញ៉ាំកាហ្វេមែនអត់លើបើលើអញ្ចឹងញ៉ាំកាហ្វេចូលទៅក្នុងបងកាហ្វេនៅនេះឆ្ងាញ់ណាស់អើបងអត់តោះបងនៅទីនេះមានត្រូវការជ្រើសរើសបុគ្គលិកបងចង់ធ្វើការក្រៅម៉ោងដូចជាទីនេះមានរឿងអត់ទេអូខេចូលមកក្នុងសិនមកតើបងប្រុសហើយបងជួយចាយខ្លះទេមែនលុយច្រើនចឹងឲ្យបងជួយចាយខ្លះហេមានហើយអត់ណាឲ្យមនេះមកលឿនលឿនឲ្យព្រៀមនឹងជាកដោបន្តិចបន្តួចខ្ញុំតែងជូនតារបស់ខ្ញុំថ្ងៃទិវាឪពុកច្បងបានអីជូនគាត់ទោះបីជាក
ងជួយគាត់គាត់ច្បាស់ជាសុបាយចិត្តជាងខានអីមកពីណាអីបែរគឺទៀតហើយឬទៅវាទៅវាលោកឪពុកកូនដឹងខុសហើយកូនសុំទោសថ្ងៃនេះពុកស្រង់ទឹកភ្នែកចិត្តអល់អាយពុកមានរឿងអ្វីកូនខំពុកឆាប់ចេះស្ដីកូនមកចោលលោកនេះកូនមានតែពុកកុំទៅណាចោលកូនឲ្យសោកូនដឹងខុសពេលដែលហួងមិនស្ដាប់ពុកឲ្យកូនសុំទោសសុំទោសគ្រប់រឿងកូនឡងតែរូបកូនឆ្កងសាងរឿងអប់ប្រៃសុំទេវតាក្នុងលោកជួយតាមថែលោកពុកខ្លាញ់ផុតភ័យពុកក៏មានរឿងអ្វីចោលកូនឡើយ Oh.